បងមិនមែនបងតែខ្ញុំគោរពទៀតទេមិនថាមានរឿងអ្វីកើតឡើងបើគ្មានវិជាពីខ្ញុំហាមធ្វើប្រតិបត្តិការហាមឆេវឆាវដាច់ខាតតើយល់ទេបាទនាងទៅខ្ញុំនឹងបាញ់ជាឈប់បានហើយត្រូវស្នងការអៅបោកប្រាស់ហើយនិយាយដូចធ្ងន់ធ្ងរតាមពិតជាការហាត់សោះបើមិនធ្វើបែបហ្នឹងធ្វើមិនដឹងពីសមត្ថភាពពួកយើងទៅយកជើងមិញនេះលបងបកែមែនបងប្អូនលបងពិតជាបកែមែនដែលអាចចាត់ការជលល្មើសពីរនាក់នឹងបានបងធំទោះជាបងធ្វើបានតែយ៉ាងម៉េចមុននេះបងធ្វើប្រតិបត្តិការខ្លួនឯងមិនស្ដាប់បញ្ជាច្បាស់ជាមិនជាប់ទេបកែតែយ៉ាងម៉េចចុងក្រោយក៏ធ្វើឲ្យខូចការ Alfred អាចសួរជាមួយបងដែរធ្វើប្រតិបត្តិការដោយចិត្តឯងមិនអាចជាប់បានទេរឿងនេះកាន់តែពិបាកសុំទោសណាស្មានម្ដងខ្លាចទៅជាបែបហ្នឹងនិយាយស្អីទោះជាត្រូវស្លាប់ក៏មិនចោលបងប្អូនមានអ្វីត្រូវតែធ្វើជាមួយគ្នាមុននេះគ្រាន់តែជាការចម្លងហេតុការណ៍ខ្ញុំពេញចិត្តនឹងប្រតិបត្តិការពួកលោកណាពេលធ្វើប្រតិបត្តិការខ្ញុំប្រាប់ពួកលោកហើយបានទទួលបញ្ជាទើបធ្វើប្រតិបត្តិការបានតែពួកលោកមិនធ្វើតាមបញ្ជាលោកនេះពេលនោះស្ថានភាពអាសន្នឧបករណ៍តែទីនក៏មានបញ្ហាយើងមិនអាចត្រូវមួយជួយមួយសម្រាប់មនុស្សក៏ទៅជួយទៅនេះជាការបកស្រាយរបស់លោកអ្នកណាជាអ្នកប្រឆាំងបញ្ជាគឺខ្ញុំអាហ្វ្រេតគេទៅតាមប៉ុន្តែខ្ញុំជួយគេអត់បានកុំហត់ទាំងអស់ខ្ញុំទទួលខុសត្រូវចុះទទួលខុសត្រូវម្នាក់ឯងបាទលោកថ្ងៃនេះប៉ុណ្ណឹងបានហើយបបាយជួលោកនាយខ្ញុំមានរឿងចង់និយាយទៅប្រតិបត្តិការលើកនេះលោកឲ្យពួកយើងជួយចំណាត់ខ្មាំងបើកំភ្លើងពួកយើងមែនទែនយើងច្បាស់ជួយចំណាត់ខ្មាំងបានដូច្នេះបើតាមគោលការណ៍ខ្ញុំគឺមិនប្រឆាំងបញ្ជាទេបើខ្ញុំមានផែនការលោកមិនធ្វើតាមផែនការមិនខូចការទៅហើយទេលោកនេះប្រតិបត្តិការមិញនេះស្មុគស្មាញណាស់អាទិត្យក្រោយចូលទៅ ATF មើលរបាយការណ៍បញ្ចប់បើសិនជាចំណាត់ខ្មាំងស្លាប់ក៏ត្រូវចប់ត្រូវទៅជួយមនុស្សមុនអ្នកកំឡោះហើយអីត្រូវប្រកែកជាមួយលោកនេះខ្ញុំមិនបានប្រកែកជាមួយគាត់ទេលោកស្នងការវិញបើសិនជាលោកវិញតើលោកគិតធ្វើយ៉ាងម៉េចតាមពិតពួកលោកប្រឆាំងបញ្ជាពិតមែនហើយសួស្តីដល់ពេលសម្រាប់ហើយបងនាងទៅរកកន្លែងអង្គុយទៅចាំខ្ញុំជួយទិញឲ្យអូខេញ៉ាំអីខ្ញុំប៉ាកុំខូចអារម្មណ៍អីស្មានតែមើលមិនឃើញខ្ញុំតើខ្ញុំមិនមែនឃើញលោកតែម្យ៉ាងទេថែមតែមើលដឹងថាអារម្មណ៍មិនល្អទៀតម្សិលមិញពេលធ្វើប្រតិបត្តិការលោកឆ្លោះជាមួយស្នងការអាវអីមិនមែនអារម្មណ៍មិនល្អទេតែសំណាងមិនល្អខ្ញុំជាយំពេញទំហឹងប៉ុន្តែនៅតែមិនជាប់ឲ្យធ្វើយ៉ាងម៉េចទៅចង់ឲ្យខ្ញុំឡើងថ្លៃអីខ្ញុំយកសាឡានទិញជាមួយគ្នាគេយកបាយមាន់អូខេបានឲ្យខ្ញុំទៅសួរស្នងការអាវឲ្យល្អទេថាលោកជាប់ឬអត់
មិនចាំបាច់ទេចាណាលទ្ធផលពីថ្ងៃទៀតប្រកាសជាបានដឹង លោកមិនខ្វល់ប៉ិតមែនទេបើមែនខ្ញុំមិនជួយសួរឲ្យទេខ្ញុំក៏មិនចង់ឃើញមុខលោករាល់ថ្ងៃដែរ សង្ស័យខ្លាចមិនបានឃើញមុខខ្ញុំទេដឹងបើជាខ្ញុំយកភេសជ្ជៈសិន ជួយកាន់តែឲ្យខ្ញុំផងអរគុណ បានឲ្យគេដឹងថាពូជើងនៅជាមួយគ្នាទោះខុសអីមិនចាំបាច់លាក់ដល់ម្លឹងទេ កាមេរ៉ានៅ ATF មានច្បាប់ដែលមិនបានសរសេរមិនគាំទ្រមានគូស្នេហ៍នៅកន្លែងធ្វើការដើម្បីកុំឲ្យប៉ះពាល់ដល់ការងារលោកក៏ដឹងដែរថាបើយូធីមើលថាលោកពូកែប៉ុណ្ណា នឹងទុកខ្ញុំជាមិត្តប្រុសឬមួយក៏ជាមិត្តរួមការងារអូការពិតអ្នកដែលចង់ឲ្យខ្ញុំប្រឡងជាប់ជាងគេគឺជានាងសោះ លោកប្រឡំមិនជាប់មានអីពាក់ព័ន្ធជាមួយខ្ញុំ ចូលមក លោកនាយរឿងក្តីលួចដិតភ្លើងពេលនេះខ្ញុំវិភាគរួចហើយទាំងអស់ជាហេតុការណ៍ផ្សេងគ្នាមិនពាក់ព័ន្ធនឹងអំពើភេរវកម្ម ទុកនឹងឲ្យខ្ញុំមើលដល់ខ្លួនឯងអរគុណ អូខេហេលោកកំពុងជ្រើសរើសមនុស្សមែនទេកូនសិស្សលើកនេះប្រកាសកាត់ទេ ប្រើការបានមានច្រើនអ្នកដែលស័ក្តិសម ហើយលោករើសរួចហើយណែ ត្រូវពិគ្រោះគ្នាសិនមិនក៏ចង់ដឹងម្លេះ គ្មានអីទេខ្ញុំគិតថាបើរើសរួចហើយនឹងបានត្រៀមខំឲ្យពួកគេ មិនចាំបាច់ទេចាំអាទិត្យក្រោយពួកគេមកចាំគិតគ្នា អូខេខ្ញុំទៅសិនហើយ ចូលបានហើយអូខេ អរគុណរបស់លោក អរគុណ ATF ខុសគេ lobby តឹងតែងមែនទែនវ៉ាមិនមែនតឹងតែងតែ lobby ទេសូម្បីតែចដាយុនក៏អស្ចារ្យមិនចាំបាច់ចុចទេអស្ចារ្យមែនទែនទីនេះអស្ចារ្យយ៉ាងនេះឲ្យស្លាប់នៅទីនេះក៏ព្រមដែរ ប្រឡងជាប់រត់គឺមិនតដឹងទេបាញ់ប្រឡងមកជាប់មកធ្វើជាសន្តិសុខនៅទីនេះទៅ មិនបាច់និយាយអញ្ចឹងទេបងធំបងបារម្ភខ្លួនឯងវិញទៅបើខ្លាចប្រឡងមិនជាប់មើលឲ្យច្រើនទៅខ្ញុំថតរូបធ្វើអនុស្សាវរីយ៍ទុកឲ្យល្អទេ យើងត្រៀមចិត្តរឿងប្រឡងមិនជាប់ទុកយូរមកហើយប្រកាសជាមិនជាប់ដែលជើងស្ដាយគឺបងជើងសយជាមួយ មានអ្វីគួរឲ្យស្ដាយទៅជាប់ឬអត់បានកំណត់ទុករួចហើយ ស្ងប់អារម្មណ៍សិនទៅឯងត្រូវស្ងប់ស្រាប់ហើយព្រោះដឹងខ្លួនថាត្រូវមិនជាប់តែពួកយើងមិនដូចជាឯងទេបេះដូងដូចជាដាវយន្តម្ដងឡើងម្ដងចុះ ស្វាគមន៍អ្នកទាំងអស់គ្នាចូលមកកាន់ ATF តែជាស្នងការអាវនឹងប្រកាន់លទ្ធផលចាំខ្ញុំនាំពលលោកទៅបន្ទប់ប្រជុំចុះ អរុនសុស្ដីលោក បានទទួលមហាត់8សប្តាហ៍ឆ្លងកាត់រហូតមកដល់ថ្ងៃនេះទុកថាមិនមែនជារឿងស្រួលទេតែគ្រប់គ្នាដឹងច្បាស់ ATF ជាក្រុមប្រតិបត្តិការឆ្នាំបំផុតតែគួរឲ្យស្ដាយមិនមែនកូនសិស្សដែលអាចវឹកហាត់គ្រប់គ្នាបានធ្វើសមាជិក ATF បានគ្រប់គ្នា អ្នកដែលលើកខ្ញុំហៅឈ្មោះសូមក្រោកឈរឡើងជួងយកជើងជួងយកជាហួងកាំងលិនយ៉ងឈិនហៅប៉ាំងឈិនយ៉ងយាលីជីនហ្វាងគូជើ សូមស្វាគមន៍ពួកលោកធ្វើសមាជិកថ្មីរបស់ ATF អរគុណលោក ចំណែកអ្នកចូល ATF មិនចាំបាច់អស់សង្ឃឹមទេពួកលោកឆ្លងផុតមកដល់ពេលនេះបញ្ជាក់ថាពួកលោកមានគុណសម្បត្តិមានសមត្ថភាពចឹងណានមានអីចង់សួរដែរទេលោកនាយអត់ទេខ្ញុំស្មានថាយកជើងប្រឡងធ្លាក់ ខ្ញុំនឹងឯង ជួយយកជើងចាំបានទេក្រោយការវឹកហាត់លើក្រោយបង្អស់លោកបាននិយាយអី លោកនាយថ្ងៃនោះគឺខ្ញុំបាននិយាយច្រើនណាស់ លោកនិយាយថាជួយចំណាប់ខ្មាំងបានមិនទុកថាប្រឆាំងបញ្ជានិយាយតាមគោលការណ៍លោកត្រូវធ្វើព្រោះពេលប្រតិបត្តិការរាល់លើកត្រូវជួបរឿងនឹកស្មានមកដល់យ៉ាងច្រើនដូច្នេះពួកលោកត្រូវចេះបត់បែនសំខាន់បំផុ តា ត មពិតការវឹកហាត់លើកចុងក្រោយបង្អស់ជាការសាកល្បងការបត់បែនស្ថានភាពរបស់អ្នកទាំងអស់គ្នាបញ្ជាសំខាន់មែនតែត្រូវចេះបត់បែនតាមស្ថានភាពផងលើកមុនស្នងការឲ្យចង់ដឹងថាលោកគិតយ៉ាងម៉េចបានសួរលោកមិនបានចាប់កំហុសលោក ខ្ញុំជល់ឲ្យលោក លើកមុនជួយចំណាត់ខ្មាំងបានលោកធ្វើត្រូវរដ្ឋបတ်ការលើកក្រោយលោកធ្វើត្រូវទេចាំមើលម្ដងទៀត អរគុណលោក ប្រឡងជាប់មិនមែនទីបញ្ចប់ទេការវឹកហាត់ចប់ពិតមែនតែការប្រឡងពិតប្រាកដទើបតែចាប់ផ្ដើមទេ
ដែលសំខាន់បំផុតគឺប្រយោគដើមត្រូវចេះបត់បែន Yes sir អញ្ចឹងហើយ ចាំខ្ញុំណែនាំមិត្តរួមការងារឲ្យស្គាល់ Jessica ពួកគេជាមិត្តរួមការងារថ្មីទៅប្រឡងជាប់ស្គាល់គ្នាទៅ ម្ដង សួស្តីទាំងអស់គ្នាសូមស្វាគមន៍មកកាន់ ATF មិនបាយហៅខ្ញុំម្ដងទេហើយ Jessica បានហើយ បាទម្ដង ស្រស់គ្នាល្អមែន ម្នាក់នេះ Fu Hong Lien Alan Ben ជាមនុស្សឆ្នាំក្រុងស្រាវជ្រាវហើយម្នាក់នេះ BUT សួស្តីហៅខ្ញុំ BUT បានហើយមានមិត្តថ្មីដោយពួកលោកមកជួយយើងពិតជាល្អមែន មិនបានដឹងថាល្អអាចកាន់ស្មុគស្មាញក៏ថាបានក ុំខ្វល់នឹងគេអីគេតែប៉ុណ្្នឹងឯងទើបគេមានរហស្សនាមថាធម្មពលដក ពួកយើងមានវាសនាបានរួមការងារជាមួយគ្នាបើមានអ្វីមិនយល់អាចសួរពួកយើងបានរហូត បាន ទុកចិត្តចោលពួកយើងសួរនឹងដល់ធុញមិនខានទេ អត់ត្រូវឲ្យតទៅពួកយើងធ្វើការត្រូវអង្គុយនៅត្រង់នោះមែន ធម្មតាពួកយើងវិភាគទិន្នន័យពួកលោកស្រាវជ្រាវខ្ញុំនឹងបង្ជាមានកន្លែងអង្គុយប្រចាំត្រង់នេះអ្នកផ្សេងគ្មានកន្លែងអង្គុយប្រចាំទេមានភាពចាំបាច់ទៅមាន បានហើយថ្ងៃនេះប៉ុណ្ណឹងចុះពីថ្ងៃទៀតបង្ហាញខ្លួននៅទីនេះ Yes sir ស្មានមកដល់ថា ATF មានស្រីស្អាតច្រើនយ៉ាងនេះសោះ Jessica ទាំងស្អាតហើយមានអធ្យាស្រ័យល្អទៀត ឃើញស្នាមញញឹមមកយូរធីគួរឲ្យឆ្លុះមកវិញពិតមែន កុំគិតដល់ស្នាមញញឹមអីត្រឹមតែឈ្មោះក៏ស្អាតដែរហើយ BUT មែនហើយមានស្រីស្អាតបែបនេះធ្វើការជាមួយមានអារម្មណ៍ធ្វើការរាល់ថ្ងៃមិនខានឲ្យធ្វើ OT រាល់ថ្ងៃក៏គ្មានបញ្ហាដែរ គិតថាខ្លួនឯងជុលពេកទេដឹង ណែមិនជុលទេសួរ Alfred ទៅថា Jessica ស្អាតដែរអត់ ស្អាតតាស្អាត គិតមើលទៅយើងហាត់ដល់ថ្នាក់ហ្នឹងសមតម្លៃខ្លាំងណាស់ ការពិតទៅណាបើសិនជាបានអង្គុយចិត្ត BUT ក៏មិនអត់ដែរ ណែបើខ្ញុំបានអង្គុយចិត្ត Jessica ខ្ញុំនឹងកាន់ដៃគេហើយសួរគេរាល់ថ្ងៃតាមពិតអង្គុយចិត្ត BUT ក៏មិនអន់ដែរបានអង្គុយចិត្តអ្នកណាក៏ដូចគ្នាដែរឯងប្រហែលស្ដាប់អីមិនឮទេបើមិនសប្បាយចិត្តដល់ថ្នាក់ក្លោកគួរឯងក៏ឈាមច្មោះមិនឈប់ ជំនាញជើងតែផឹកជ្រៀងលេងទៅល្អដែរទេហ៎តែជ្រៀងលេង ហល្អជប់នេះមិនបានទេ ទៅជ្រៀងស្អីយប់នេះយើងត្រូវទៅរាយការណ៍ឲ្យមានបញ្ជាការធំ មានមេបញ្ជាការធំដែរ ពួកម៉ាក់យើង អូ បងធំខ្ញុំទៅនិយាយធរៈសិនបងទៅទិញម្ហូបទៅអបជាមួយម៉ាក់ទៅអូខេ បាយ បាយចាំបាច់ទៅអត់ បាយ តោះពេលនេះក៏ល្អហើយតើគេពេញចិត្តឯងហើយឯងក៏ចូល ATF បានទេវតាឲ្យឱកាសឯងហើយតើសំបំណងទាំងស្នេហាទាំងការងារសំណាងល្អមែនទែន សម្លាញ់ទាំងពីររឿងនេះនៅវែងឆ្ងាយណាស់ មើលគេញញឹមចោះគួរឲ្យចំណានខ្លាំងណាស់នេះដល់ម៉ោងហើយពួកយើងទៅសិនហើយណា ពួកអញទៅមុនចុះ បាន បាយថ្ងៃក្រោយជួបគ្នា មិនតាន់ទៅវិញទៀតដែរមើលតែមនុស្សក្នុងក្រុមលោកដូចមានក្តីសុខជាងគេ ខ្លាចជាមិត្តរួមការងារហើយកុំចំអន់ខ្ញុំទៀតអី ខ្ញុំមិនហ៊ានចំអន់លោកទេខ្លាចលោកយកទៅប្តឹងបង្ជា ត្រូវឲ្យនិយាយទៅកៅអីក្បាលជាសិកាទំនេរតានាងដឹងថាអ្នកណាបានអង្គុយទៀត អ្នកណាអង្គុយក៏បានទាំងអស់ឬលោកគិតថាមានអ្នកណាប្រជែងជាមួយលោកមែនទេ អត់ទេគ្រាន់តែសួរប៉ុណ្ណោះឯង ខ្ញុំប្រាប់លោកឲ្យដឹងតាមពិត ATF មិនគ្រប់គ្រងឲ្យមានគូស្នេហ៍នៅកន្លែងធ្វើការកុំបង្ហាញឲ្យគេឃើញដឹងទេម្យ៉ាងទៀត ស្នងការវិញនិយាយអីដូចជាសប្បាយណាស់ និយាយតែពីហ្នឹង មិនទាន់ទៅវិញទេមិនហើយខ្ញុំគួរទៅវិញហើយលាឲ្យលោកយ៉ាងម៉េចដឹងអីពាក់ព័ន្ធនឹងគេ គ្មានអីទេ ដឹងអីពាក់ព័ន្ធនឹងគេក៏ដោយតែបើជារឿងពាក់ព័ន្ធនឹងមនុស្សក្នុងក្រុមនាងត្រូវប្រាប់ខ្ញុំចាំបាច់ត្រូវដឹង និយាយលេងតែពីខ្ញុំមើលមនុស្សដឹងស្នងការវេសរសៃច្រើនពេកខ្ញុំទៅទិញរបស់ហូបសិន មិនហើយចិត្តចូលធ្វើការនៅ ATF ហើយចង់ដឹងទេថាមានរឿងក្តីធំអីខ្លះ មានរឿងក្តីធំមិនមែនជារឿងល្អទេស្រុកទេស្ងប់ស្ងាត់មិនចាំបាច់ធ្វើការអ្វីទើបជារឿងល្អបំផុត អញ្ចឹងគេបង្វឹកពួកលោកធ្វើអីអញ្ចឹងតើបានម្លឹងហេតុចាំចាប់កំហុសលោក យ៉ាងម៉េចខ្លាចខ្ញុំត្រូវបលែកហេតុស្អប់ទុកចិត្តចោខ្ញុំជាមនុស្ស Jasmine នឹងមិនចាំបាច់បារម្ភទេ លោកព្រមធ្វើ Jasmine ព្រមស្ដាប់បញ្ជាឲ្យខ្ញុំមិនជឿទេចូលមកឲ្យលោកកុំអុកលោកទៅពីណាដឹងដែរទេ ណែបន្ទប់ថ្មីនឹងរៀបចំរួចពេលណាហើយពេលណាទើបឲ្យខ្ញុំចូលទៅមើលបាន មិនតាន់រួចទេចាំគិតពេលក្រោយតែអាចឲ្យលោកមើលបន្តិចបានដែរទេ បន្ទប់ធំជាងនេះនៅម្នាក់ឯងមិនបាននៅជុំគ្រួសារទេ មែនហើយខ្ញុំទម្លាប់នឹងការរស់នៅម្នាក់ឯងតាំងពីនៅអាមេរិកដល់មិនកើតទេ បានន័យថានាងមិនសូវស្និទ្ធជាមួយប៉ា ឈួតទេដឹងមួយអាទិត្យខ្ញុំជួបគាត់បានម្ដងពីរមិន
ស្និទ្ធស្នាលជាមួយលោកខ្លាំងជាង មិនស្និទ្ធស្នាលជាមួយខ្ញុំហៅបែបណាស្និទ្ធស្នាលទៅ ហេបងធំទៅជួយធ្វើម្ហូបផងម៉ាក់ចិត្តមកវិញហើយខ្ញុំហត់ចង់ដាច់ខ្យល់ហើយនេះ តែធ្វើកូនកាត់ទីញូសិនចាំជួបគ្នាពីក្រោយទៀតបាយ ហើយគេមកញ៉ាំជាមួយគ្នាទៅ ឯងផ្ដាំមែនឲ្យគេភ័យហើយនេះ មិនគេប៉ុនអ៊ីនយ៉ាងនេះគេជាមនុស្សចម្លែកហ៎ ឯងនឹងឲ្យជាមនុស្សចម្លែកបានជាគេខ្លាចនោះ មានមិត្តស្រីមិនចាំបាច់លាក់ប្រាប់មកពេលណាទៅបងនាំគេមកជួបម៉ាក់បើគេខ្លាចខ្ញុំសុកចិត្តគេឲ្យម៉ាក់ជួបមុនចុះ ចាំគិតគ្នាពីក្រោយទៅពេលនេះគឺមិនទាន់ប្រកាសមិនអីទេអញ្ចឹង យ៉ាងម៉េច បាយនាំមកជើងក៏នាំមកដែរ ខ្ញុំហ៎មិនទាន់ចាប់ដើមទេ មែនទេនេះជាបែបនេះបាននេះថាមានមុខសញ្ញាហើយមិនទាន់ចាប់ដើមដូចជារំកិលទៅមុខច្រើនណា បើខ្ញុំញ៉ាយបានចាំខ្ញុំនាំមកជួបបងហើយនាំមកជួបម៉ាក់ ដល់ណាដល់ពេលនោះចាំជើងនាំគ្នាមកផ្ទះព្រមគ្នាម៉ាក់ច្បាស់ជឿសប្បាយចិត្តជាមិនខានទេ ក៏ល្អដែរត្រូវស្រូតបន្តិចហើយខ្លាចតាមបងមិនទាន់ អើយលឿនឡើង ហាត់អីដូររឿងបងធ្វើម្ហូបទៅ ចូលបានហើយ អរគុណ អរគុណ ចូលបានហើយអូហូ អ ស្លៀកពាក់លោយ៉ាងនេះទៅធ្វើបុណ្យសពមែនទេ ធ្វើការថ្ងៃដំបូងត្រូវតែស្លៀកពាក់ឲ្យលយបន្តិចដើម្បីបន្ថែមភាពទាក់ទាញ មែនធ្វើការនេះទីនេះត្រូវតែស្លៀកពាក់ឲ្យសមនឹងក្រុមនេះណាមិនដូចជាពួកឯងទេសាមញ្ញពេកហើយនេះ មែនហើយពួកឯងដឹងទេពួកយើងប្រាស់ពេលរើសខោអាវរាប់ម៉ោងឯណោះ អាយ៉ាជលពីហើយដឹងអី ពួកឯងមិនដឹងអីទេ មិត្តរួមការងារថ្មីទាំងអស់យើងត្រៀមចណ្ដាយន្តទុកឲ្យរួចហើយ ហ៎រៀមច្បងឡើងចណ្ដាយន្តត្រូវត្រៀមដែរ ជួងយោជាហួងកាំងលិនយ៉ុងនិងឈិនយ៉ុងយាឡើងចណ្ដាយន្តលេខ1ចំណែកជួងយោចឹងឈិនហៅប៉ាំងលេជីននិងហ្វាំងគួចូលឡើងចណ្ដាយន្តលេខ2 អូឡើងចណ្ដាយន្តត្រូវមានលេខរៀងចូលបន្ទប់ទឹកត្រូវមានលេខរៀងដែរ តោះឆាប់ទៅឆាប់ទៅ តោះណែពួកឯងថាទីនេះមានកាមេរ៉ាគ្រប់កន្លែងមែនអត់ បន្ទប់ទឹកប្រុសស្រីច្បាស់ជាគ្មានទេប្រឆាំងអំពើភេរវកម្មមិនខ្វល់នឹងរឿងផ្ទាល់ខ្លួន ចណ្ដាយន្តទីនេះទាន់សម័យយ៉ាងនេះអាចខូចដែរទេបើខូចជួសជុលយ៉ាងម៉េច កុំមុតចង្រៃពេកប្រយ័ត្នដល់បាញ់មាត់ទៅ អាចចូលមកសួស្តីទាំងអស់គ្នាស្នងការអាវរវល់មកតាមខ្ញុំមក ឈប់សិននេះជាន់ទី4មកខុសទីដឹងយើងត្រូវទៅជាន់ទី5 មែ ណា នហើយ ពួកលោកមិនបានមកខលឡើយនេះជាក្រុមប្រតិបត្តិការ អរុនសួស្តីលោក ទៅលោកនេះកំពុងចាំពួកលោក ចូលមក សំណងការវិញពួកគេមកដល់ហើយ អរុនសួស្តីលោកអរុនសួស្តីចាប់ពីថ្ងៃនេះទៅពួកលោកត្រូវចូលរួមក្រុមប្រតិបត្តិការលោកនាងពួកយើងបានចូលក្រុមស្រាវជ្រាវទេមានមនុស្សប្រាប់លោកអញ្ចឹងក្រុមប្រតិបត្តិការនិងក្រុមស្រាវជ្រាវទាំងពីរក្រុមធ្វើការខុសគ្នា សារពួកលោកនៅដដែលក្រុមពួកជើងវិប្រហានឹងចោះចាប់ជនល្មើសនៅពេលដែលទទួលបញ្ជាចេញប្រតិបត្តិការពេលមិនបានចេញប្រតិបត្តិការត្រូវបង្វឹករាងកាយធ្វើខ្លួនប្រតិបត្តិការតែជួលទេ Yes sir ការងារក្រុមប្រតិបត្តិការក្រៅពីចាត់ការពួកភេរវករការងារទូទៅក៏ស្តៀងនឹង SDU Alfred លោកមកពី SDU លោកគួរតែស៊ាំបានងារជាងគេក្រុមប្រតិបត្តិការសំខាន់ចំពោះ ATF ណាស់ដូច្នេះសង្ឃឹមថាពួកលោកនឹងធ្វើខ្លួនឲ្យស៊ាំបានឆាប់ធ្វើតួនាទីខ្លួនឯងឲ្យល្អ Yes sir ផលនាំពួកគេឡើងទៅដូរឯកសណ្ឋានត្រៀមខ្លួនហាត់លើកដំបូង Yes sir មកតាមខ្ញុំមក លោកនេះខ្ញុំសូមនិយាយបានទេ ត្រៀមខ្លួនវឹកហាត់លើកដំបូងចង់ធ្វើអី ផលយ៉ាងម៉េចមានអីចង់និយាយជាមួយខ្ញុំខ្ញុំចង់ដឹងថាហេតុអីខ្ញុំត្រូវដូរមកក្រុមប្រតិបត្តិការមិនមែនបញ្ជាស្នងការឲ្យខ្ញុំជាអ្នករើសលោកមកយ៉ាងម៉េចខកបំណងក្រែងលោកចង់ចូលមកមែនទីខ្ញុំមិនបាននឹងចឹងទីតាមពិតខ្ញុំចាប់អារម្មណ៍លោកមករហូតលោកស្ដាប់បញ្ជារបស់មេពេលធ្វើប្រតិបត្តិការក៏ធ្វើពេញទំហឹងតាមចរិតនិងបទពិសោធន៍របស់លោកសមនឹងក្រុមប្រតិបត្តិការលោកនេះតែខ្ញុំចង់ចូលក្រុមស្រាវជ្រាវមករហូតលោកចង់ចូលក្រុមស្រាវជ្រាវមែនឬក៏ចង់ញ៉ាយស្រីមិននេះខ្ញុំនិយាយរួចហើយថាខ្ញុំចាប់អារម្មណ៍នឹងលោករហូតមកដូច្នេះខ្ញុំដឹងថាលោកគិតអ្វីមកយូរហើយអ្នកកំឡោះរឿងស្នេហាវាសំខាន់តែលោកត្រូវចូល ATF តាំងចិត្តធ្វើការឲ្យបានល្អសិនតាមពិតខ្ញុំរើសលោកមកព្រោះបំណងល្អជាមួយលោកខ្ញុំចង់ឃ្លាំមើលលោកមិនឲ្យលោកខូចសមាធិបាទលោកខ្ញុំសង្ឃឹមលើលោកណាកុំធ្វើឲ្យខ្ញុំអស់សង្ឃឹមអរគុណលោក
Alfred មុននេះឯងនិយាយអីជាមួយស្នងការអ្វីដូចជាមានអត្តកម្បាំងខ្លាំងណាស់ សួរថាហេតុអីខ្ញុំមិននៅក្រុមប្រតិបត្តិការមើលចុះពាក់ឯកសណ្ឋានបែបនេះដដែលតើខុសអីពី SDU ទៅ ប្រកាសជាខុសចិត្តស្និទ្ធជាមួយស្នងការវ័យយ៉ាងនេះច្បាស់ជាបានល្អ គាត់ចិត្តស្និទ្ធជាមួយខ្ញុំតែខ្ញុំមិនចិត្តស្និទ្ធជាមួយគាត់មិនដឹងហេតុអីគាត់ចូលចិត្តខ្ញុំចូល ATF ព្រោះចង់ចូលក្រុមស្រាវជ្រាវពេលនេះគាត់ធ្វើឲ្យផែនការខ្ញុំខូច ឯងនៅទីណាក៏ដូចគ្នាដែរមានស្នងការវ័យជួយឯងច្បាស់ជាមានអនាគតមែនហើយ មិនចិត្តស្និទ្ធជាមួយពួកឯងខ្ញុំនិយាយហើយ អូយ អូ Alfred នៅធ្វើស្មាននេះមិនទាន់បានទៀតពួកគេកំពុងនៅក្រុមប្រតិបត្តិការ អរុណសួស្ដីលោក ការពិតទៅខ្ញុំកម្រិតស្មាពួកឯងចូលមុនពួកឯង2ឆ្នាំមិនចាំបាច់គ្រប់ខ្ញុំដល់ម្លឹងទេអង្គុយចោះទៅអូរៀបច្បងលបងលៀងតើក្រុមភ្នាក់ងារចូលការត្រូវធ្វើអ្វីខ្លះទៅហើយលងលៀងទៅបានហើយធម្មតាជើងធ្វើការស្រាវជ្រាវវិភាគទិន្នន័យកន្លងមកជន់ល្មើសពេលខ្លះក៏ត្រូវធ្វើប្រតិបត្តិការចោះចាប់ដែរបែបអាក្រក់ស្ដាប់គឺត្រូវធ្វើគ្រប់យ៉ាងបន្តិចទៀតលោកនាយអៅនឹងចែកការងារឲ្យពួកឯងតាមខ្ញុំមក អូខេតោះ តោះក្លាប់ជួបគ្នាហើយ អរុណសួស្ដី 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 មកខាងនេះមកធម្មតាគឺយើងសង្កេតការនៅទីនេះបន្ធូរអារម្មណ៍រកកន្លែងអង្គុយទៅអូខេលោកនេះអរុណសួស្ដីលោក ថ្ងៃនេះគ្រប់គ្នាធ្វើការថ្ងៃដំបូងត្រូវតែខំប្រឹងប្រែងធ្វើផងរៀនផងបើមិនយល់ត្រង់ណាសួរមិត្តរួមការងារឬក៏អាចសួរខ្ញុំបាន Yes sir អូខេខ្ញុំចែកការងារឲ្យថ្ងៃសុក្រក្រោយការប្រជុំ WTO នឹងរៀបចំឡើងនៅហុងកុងពេលនេះបុគ្គលសំខាន់នឹងមកជួបជុំគ្នានៅហុងកុងមានអង្គការរវាងប្រទេសយ៉ាងច្រើនដាក់សំណើប្រឆាំងការិយាល័យការពារជាតិមានបញ្ជាឲ្យយើងការពារអំពើភេរវកម្មដូច្នេះពិធីលើកនេះខ្ញុំនឹងបញ្ជូនមនុស្សទៅច្រើនអ្នកដែលបានចូលរួមឆ្លៀតយកឱកាសនេះដើម្បីយកបទពិសោធន៍ Yes sir Leo Eric ទៅប្រជុំខាងក្នុង Yes sir Don Carson លោកជួយ Jessica Beauty វិភាគទិន្នន័យប្រចាំថ្ងៃ Yes sir អ្នកផ្សេងទៀតមកប្រជុំជាមួយខ្ញុំ Yes sir ពួកលោកមើលឯកសារទាំងនេះឲ្យអស់លោកក៏អញ្ចឹងដែរ មិនពិតទេដឹងច្រើនអស់ម្លឹងហ៎ ប៉ណ្ណឹងទុកថាតិចហើយនេះទិន្នន័យអង្គភាពប្រឆាំងអំពើភេរវកម្មទាំងសកលលោកផ្ញើមកមើលទៅមួយណាមានប្រយោជន៍លោកអង្គុយខាងនោះចិត្តបង្ជាដើម្បីធៀបទិន្នន័យក្នុងខំលោកអង្គុយចិត្តខ្ញុំមានតម្រុយអីក៏ប្រាប់ពួកយើង អាយ៉ាសុំអង្គុយមកផ្លែតសិន វិភាគទិន្នន័យសំខាន់ណាស់តាំងចិត្តផង បាទម៉ាដាម ធុញមែនទែនសំណាងដែលបានគួយចិត្តនាងដើម្បីជាការលងចិត្ត មានរឿងខ្លះដែលខ្ញុំចង់ប្រាប់មិត្តថ្មីទាំងពីរនាក់ រឿងអ្វីទៅ ភ្នាក់ងារស្រាវជ្រាវគ្មានកន្លែងអង្គុយប្រចាំថ្ងៃនេះពួកលោកបានអង្គុយនៅត្រង់នេះកំដៅរបស់ផ្ទាល់ខ្លួននៅត្រង់នេះ បាទ Madam តាំងចិត្តផង លោកនាយឲ្យឯងមើលទិន្នន័យទាំងនេះរបស់ឯងថាមានអ្វីគួរសង្ស័យទេលេងសាច់ទៅដឹងមិនតាន់មើលអស់ផងបានទៀតហើយនេះមើលតែទិន្នន័យអញ្ចឹងទេឯងចង់ភ្នាល់ទូជាមួយនឹងជនល្មើសរាល់ថ្ងៃកុំកំ plaign ពេកអីពួកលោកកំពុងកំ plaign ជាមួយខ្ញុំទេដឹងទៅញ៉ាំបាយនៅសន្តាគារច្រកក្បែរនេះមិនជួបមិនត្រឡប់ខំធ្វើការផងការប្រជុំ WTO លើកនេះលោកសុងបាននិយាយច្បាស់លាស់អស់ហើយមិនដឹងថាអ្នកកសែតមានអ្វីចង់សួរទៀតដែរទេ មុននេះលោកសុងមិនបានបញ្ជាក់ថាឲ្យបុគ្គលសំខាន់ណាចូលរួមទេជារដ្ឋមន្ត្រីក្រសួងកសិកម្មឬមិនមែន រឿងនេះគឺស្ថិតនៅក្នុងជំហានត្រៀមការ
យើងប្រាប់មិនទាន់បានទេ លោកសុងប្រាប់ថានៅក្នុងជំហានត្រៀមការពេលនេះមិនទាន់ប្រាប់បានទេ ការិយាល័យការពារជាតិទើបអនុម័តឲ្យកសិករកូរ៉េប្រហែល200នាក់មកហុងកុងពលលោកបារម្ភថាគ្រប់គ្រងស្ថានភាពមិនបាននេះ ហើយខាងកូរ៉េខាងត្បូងនឹងធ្វើយ៉ាងម៉េចជាមួយនឹងកសិករ ហើយចុះខាងកូរ៉េបារម្ភពីរឿងសុវត្ថិភាពដែរទេ បានត្រៀមការពិសេសសម្រាប់ទប់ស្កាត់បាតុកម្មដែរទេយើងស្វែងយល់ឲ្យបានលម្អិតសិនហើយពេលនេះគឺយើងគិតថាយើងប្រាប់អ្វីមិនទាន់បានទេសូមទោសផងណា សូមទោសផងអស់លោកពេលនេះមិនទាន់ប្រាប់បានទេលោកសុងប្រាប់ថាចង់ស្វែងយល់ឲ្យល្បិតសិនហើយនឹងប្រាប់គ្រប់គ្នាម្ដងទៀតសន្និសិទកាសែតសូមបញ្ចប់ត្រឹមនេះអរគុណ គ្រាន់បើមេនេសាន់ខានជួបគ្នាយូរពូកែគ្រប់គ្រងស្ថានភាពមែន ពិតជាអរគុណបងច្រើនណាស់ដែលព្រមអត់អន់ឲ្យខ្ញុំបងធីង មានពេលផឹកកាហ្វេដែរទេ ប្រកបណានៅសុកសុកក៏មានអ្នកកាសែតឆ្នាំមកប៉ាវកាហ្វេខ្ញុំអញ្ចឹងតើមានផែនការអីទៅ លើកនេះឯងត្រូវប៉ាវខ្ញុំយល់មុខឯងទៅមិនសួរបន្ត ខ្ញុំអរគុណបងហាញ់តើអើយសង្ឃឹមថាពេលកសិករកូរ៉េធ្វើបាតកម្មនឹងស្ងប់ស្ងាត់ដោយសន្និសិទកាសែតនៅថ្ងៃនេះចុះ ខ្ញុំក៏យល់ពីការព្រួយបារម្ភរបស់រដ្ឋាភិបាលកូរ៉េដែរតែអ្វីដែលគួរឲ្យបារម្ភក្នុងថ្ងៃនេះគឺមុននេះពួកគេឲ្យទិន្នន័យតិចពេកគ្មានអ្វីសរសេរនោះទេមិនដឹងថាត្រូវធ្វើយ៉ាងម៉េច មិនលើសសមត្ថភាពបងទេអ្នកកាសែតឆ្នាំ ខ្ញុំមិនសួរតព្រោះតែយល់មុខឯងនិយាយទៅរដ្ឋាភិបាលកូរ៉េឲ្យអ្នកណាមកប្រជុំក៏មិនមែនជារឿងសម្ងាត់យូរឆាប់ក៏ត្រូវប្រកាសពេលនេះមិនប្រាប់បានន័យថារដ្ឋាភិបាលកំពុងតែលាក់បាំងអ្វី មិនខុសទេពិតជាដូចបងនិយាយមិនយូរមិនឆាប់នឹងត្រូវប្រកាសខាងកូរ៉េខាងត្បូងនឹងសម្រេចចិត្តបញ្ជូនរដ្ឋមន្ត្រីកសិកម្មលីឈិនផាក់ដើម្បីមកចូលរួមមុនថ្ងៃប្រជុំមួយថ្ងៃគេនឹងជិះយន្តហោះពិសេសជើងត្រង់មកដល់ហុងកុងតែម្ដងណា រដ្ឋមន្ត្រីកសិកម្មមកប្រជុំគេមិនខ្លាចកសិករកូរ៉េទេតែការិយាល័យការពារជាតិប្រហែលត្រៀមការទុកហើយ ប្រជុំចាប់ផ្ដើម3ម៉ោងគេនឹងចូលមកកន្លែងរៀបចំពិធីតាមច្រកផ្លូវពិសេស តែបើមិនជួបកសិករពួកគេនឹងមិនពេញចិត្តត្រូវរៀបត្រៀមការឲ្យពួកគេធ្វើបាតកម្មខ្លះ រឿងនេះបងមិនចាំបាច់បារម្ភនោះទេពួកគេត្រៀមការទុកជាមុនរួចទៅហើយណា អញ្ជើញមកប្រហែលអ្នកដែរ2នាក់ឲ្យអញ្ជើញខាងនេះបាទសូមជិះបាទត្រូវការអ្វីដែរទេខ្ញុំមិនចាំមិត្តខ្ញុំម្នាក់ទៀតចាំកំងណាបាទអរគុណ ខ្ញុំស្គាល់ច្បាប់ក្នុងសង្គមច្បាស់បានទិន្នន័យទុកសរសេរឲ្យអរ អ គុណ ញ្ចឹងថ្ងៃនេះខ្ញុំប៉ាវបងឆាប់សរសេរអត្ថបទចុះ បាយបាយ បាយបាយ អេចៃដន្យមែន ចៃដនពិតមែន ថ្មនេះនៅទីនេះលោកមិនចូល ATF ទេ មិនក៏ដឹងថាខ្ញុំចូល ATF ខ្ញុំដឹងថាលោកហាត់ចាប់ពេលណាលោកតបយ៉ាងលួចបែបនេះបានន័យថាលោកចូលបានហើយខ្ញុំអង្គុយប្រហែលជាមិនប្រកាន់ទី នឹងមិនចេះក្រែងចិត្តទេ ក្រែងចិត្តពេករកព័ត៌មានមិនបានទេលោកប៉ូលីសអេយ៉ាងណាលោកក៏នៅចម្ពាក់គុណខ្ញុំពេលនេះលោកក៏ចូល ATF ហើយជួយនិយាយជាមួយមេលោកបន្តិចឲ្យខ្ញុំចូលទៅសម្ភាសន៍នៅ ATF គិតថាខ្ញុំជាមេបញ្ជាការពិតខ្ញុំក៏ចង់ជួយនាងដែរតែនាងក៏ដឹងពីសមាជិកភាពថ្មីរបស់ខ្ញុំគ្មានអ្នកណាស្ដាប់ខ្ញុំទេ អេអញ្ចឹងឲ្យខ្ញុំសម្ភាសន៍លោកផ្ទាល់ខ្លួនទៅលោកធ្វើការមួយរយៈដឹងស្ថានភាពខាងក្នុងហើយប្រាប់ទិន្នន័យដល់ខ្ញុំតិចតួច បែបនេះខ្ញុំ ខ្ញុំដឹងថាអ្វីគួរឬមិនគួរសរសេរខ្ញុំចេះបែងចែក
មើលឲ្យបានល្អកុំឲ្យដូចលើកមុនទៀតឆ្នាំបតាធ្វើឲ្យអ្នកអានប្តឹង ខ្ញុំដឹងហើយប្រធានឈៀវ លោកប៉ា មកវិញហើយហ៎ ចាមានរឿងនិយាយជាមួយប៉ាខ្ញុំចូលអอฟហ្វិសមុនហើយ មកវិញហើយ មកចាំពេលល្អមែនម៉ាស៊ីនកាំងទៀតហើយប្រអប់អ៊ីមែលនាងចង់ផ្ទុះឲ្យអ្នកនាង ខ្ញុំឲ្យនាងជួយតបមែលដែលមិនសំខាន់សិនមិនអញ្ចឹងហ៎ សារច្រើនយ៉ាងនេះខ្ញុំតបឲ្យមិនតាន់ទេទោះខ្ញុំជាមិត្តនាងតែនាងមានទស្សនៈខុសគេយ៉ាងនេះខ្ញុំពិបាកជួយនាងតបមែលណា បើកមហោស្រព fan club ឲ្យបងល្អជាងហើយជួលលេខាផ្ទាល់ខ្លួនរួចហើយយើងក៏ ត្រូវធ្វើដល់ថ្នាក់ហ្នឹងហ៎ អញ្ចេះចុះបងសូមឲ្យប្រធានជួលមនុស្សមកច្រើនបន្តិចមកជួយពួកយើងទៅគំនិតខ្ញុំនេះមិនអត់ទេ រឿងជួលមនុស្សថែមទោះជាឪពុកកូនក៏សុំមិនបានដែរណាមួយខ្ញុំមិនមែនកូនបង្កើតទៀនគាត់បែងចែកការងារនឹងរឿងផ្ទាល់ខ្លួនកុំអីខ្ញុំប៉ែតែរសៀលពួកឯងល្អជាង អរគុណហើយ ក្រុមហ៊ុនធ្វើពាណិជ្ជកម្ម6កម្មវិធីជាប់គ្នាបណ្ដោះអាសន្នតែត្រូវជា version ឈិនស៊ីនរបស់យេធីង ហាតែពីកម្មវិធីមានគេកក់ហើយ ពឹងនាងជួយខ្ញុំបន្តិចទៅណា អូ ជួយទៀតហើយហ៎ មិនបានណា Mary ចា ទិញតែរសៀលឲ្យខ្ញុំផងណា ចាបាន មានអ្នកប៉ាធូខ្ញុំហើយ អាមែនមិត្តប្រុសនាងចិត្តទលាដល់ហើយ Mary ខ្ញុំសុំតែទៅដល់គូផ្អែមបន្តិចឲ្យប៉ាមីកែផងហើយខ្ញុំយកកាហ្វេ អូខេអ្នកផ្សេងជឿដូចដដែលមែនទេ Yes អាមីនថ្ងៃនេះចេញពីធ្វើការម៉ោងប្រហែលកក់តុកញ៉ាំអាហារបារាំងទុកហើយ ស្រេចតែបងទៅ អាមីននាងទៅមុនចាស់ខ្ញុំតបមែលខ្លួនឯង យើងកក់តុកអាហារទុកហើយទៅជាមួយគ្នាទេ ខ្ញុំមិនចង់ទៅរំខានអ្នកណា យើងខ្លាចជាប្តីប្រពន្ធគ្នាយូរហើយ អេរៀបការហើយហ៎ នៅទេបងឯងនេះមិនការត្រូវសួរមេនដាកដូចជានាងសិន ត្រូវតែអញ្ចឹង លោកប្រធាន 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 ខ្ញុំឲ្យហើយអឺនមុនរឿងពាណិជ្ជកម្មនិយាយហើយនៅ ស៊ូមីជួយបានច្រើនណាស់ សិននិស្សិតកសែតយ៉ាងម៉េច បា ដែរ នតនន័យមកខ្លះដែរ ទៅនិយាយជាមួយប៉ានៅបន្ទ ចា ប់ អេនាងទៅមុនចាស់ អញ្ចឹងយើងទៅ មិនដែរបានអីមកខ្លះ កុងស៊ុលកូរ៉េខាងត្បូងមិនព្រមប្រាប់អ្វីទេតែខ្ញុំស្គាល់អ្នកបកប្រែទៅបានតនន័យមកតិចតួចពួកគេបញ្ជូនរដ្ឋមន្ត្រីក្រសួងកសិកម្មមកប្រជុំពិតមែនថែមទាំងដឹងទានមកជើងហោះហើរណាហើយប្រើផ្លូវណាមកប្រជុំព័ត៌មានលម្អិតពេលវេលានឹងតនន័យផ្សេងទៀតខ្ញុំក៏ទុករួចអស់ហើយ លោកឆយច្បាស់ជាពេញចិត្តហើយ អ្នកណាជាលោកឆយ ឯងមើលនេះទៅគេឈ្មោះឆយយ៉ុងអឺនជាតំណាងកសិករកូរ៉េម្នាក់ឯងចាំមុខគេទុក2ថ្ងៃទៀតគេនឹងមកដល់ហុងកុងចាំបានទិន្នន័យសុវត្ថិភាពមកបាននឹងយកឲ្យឯងរៀបទិន្នន័យឲ្យរួចរាល់ព្រិនដាក់ស្រោមឯកសារឲ្យមកច្បាប់ត្រៀមទុកឲ្យប៉ាកុំឲ្យបាត់ អូខេ ទិន្នន័យសំខាន់ចំពោះគេណាស់ហើយក៏មានតម្លៃចំពោះយើងដែរ ខ្ញុំដឹងហើយ បងជាដូចជាបានតម្រុយ ឃើញអ្វីមែនទេ បងស្គាល់ម្នាក់នេះទេ លេសិនប៉ូលីសអន្តរជាតិសង្ស័យមករហូតថាគេធ្វើចំនួនជាមួយអង្គការភេរវកម្មជាមុខសញ្ញារបស់ក្រុមប្រឆាំងអំពើភេរវកម្ម លីសិនទៅម៉ាឡេស៊ីខែមុនតាមតម្រុយខាងនោះផ្ញើមកប្រាប់ថាអាទិត្យនេះគេចេញចូលក្រុមហ៊ុនស៊ីភីងមិនឈុំដូចចង់បញ្ជូនទំនិញបងថាគេមានការជួញដូរអ្វីជាមួយភេរវកទេ គេដឹងថាមានមនុស្សសង្ស័យតែក៏បញ្ញាបញ្ជូនចេញនេះច្បាស់ជារឿងធំឆែកឲ្យច្បាស់ថាមួយរយៈនេះក្រុមហ៊ុននេះមានកប៉ាល់ចូលកំពង់ផែហុងកុងឬអត់ អូខេថ្ងៃនេះមានកប៉ាល់ដឹកទំនិញខ្នាតធំចូលចតតែទូទំនិញភាគច្រើននាំទៅអាមេរិកហុងកុងជាកន្លែងផ្ទេរទំនិញ ឆែកឲ្យច្បាស់ថាមកដល់ម៉ោងប្រហែល អូខេ អង្គុយផ្លឹកធ្វើអី អត់ទេពួកនឹងនិយាយរឿងពាក់ព័ន្ធជាមួយនឹង WTO ខ្ញុំទើបសម្រាប់បន្តិចហ្នឹង យើងមិនមែនតាមតែរឿងក្តីមួយទោះមានតនន័យដឹកខាងក្រៅដូចជាមិនពាក់ព័ន្ធគ្នាយើងក៏ត្រូវឆែកឲ្យច្បាស់អាចមានភាពសំខាន់ច្បាស់លាស់បន្តិចទៅបានទេ បាទម៉ាដាម ឃើញហើយម៉ោង3 រាយការណ៍លោកនាយចាំមើលថាមានបញ្ហាអ្វី ចាំម៉ាដាម កប៉ាល់នឹងមកដល់ម៉ោង3រសៀលលោកនាយខ្ញុំថាប្រមូលកម្លាំងទុកជាការល្អបំផុតបើអាចទៅរួចត្រូវឆែកឲ្យលំអិតគ្រប់ទូ ទាំងអស់គ្នាគិតយ៉ាងម៉េច កប៉ាល់នេះគឺមានទំនិញរាប់រយទូកបើឆែកម្ដងមួយគឺត្រូវប្រើមនុស្សច្រើនណាស់ហើយដែលលីសិនចេញចូលក្រុមហ៊ុន Shipping មានភាពអាចទៅរួចច្រើនយ៉ាងតម្រុយតិចបើចុះឆែកអាចឆាត់កម្លាំង ធម្មពលដកនិយាយត្រូវប្រជុំ WTO ត្រូវប្រើកម្លាំងមនុស្សច្រើននៅពេលនេះផ្ចង់លើ WTO ពិតជាសំខាន់ជាង ខ្ញុំមិនឯកភាពទេការពារប្រសើរជាងព្យាបាលគួរចែកកម្លាំងធ្វើទាំងពីរផ្លូវ WTO និយាយត្រូវយើងចែកមនុស្សជាពីរក្រុមអាឡាន់លោកនាំមនុស្សមួយចំនួនមើលស្ថានភាពហើយចាំការពារបែន
លោកដឹកនាំក្រុមស្រាវជ្រាវស្ថានភាព WTO Yes sir ទំនិញនេះទម្លាក់ទីលានកុងតឺន័រណា ទំនិញនេះគឺទម្លាក់3ទីលាន ទំនិញក្រុមហ៊ុន KW Moon ឡើងកប៉ាល់មួយទៀតទៅ San Fran ថ្ងៃស្អែកម្ចាស់ផ្សេងពី3ទៀតទៅឡើងកប៉ាល់ អូខេចែកមនុស្សជា2ក្រុមពិនិត្យទំនិញនេះជាមួយនឹងក្រុមពន្ធដារ Leo Eric Don ទៅទីលានកុងតឺន័រនៅស៊ីឡាននិងខូយុង Yes sir ធម្មពលដកខាសាន់ពួកលោកទៅឈិញអ៊ី Yes sir ចាំមិនឲ្យបានឃើញអីទេ យើងទើបតែពិនិត្យទូកទំនិញមិញនេះតែមិនគិតថាមានបញ្ហាអ្វីនោះទេ អរគុណណា ពួកលោកពិនិត្យមើលចុះមានអីចាំតែប្រាប់ពួកយើង ពេលនេះគឺចាំមិនក្រុមពន្ធដារឆែកមើលឲ្យមិនឃើញមានអ្វីទេប្រាប់ឲ្យថានាំតែខាត់កម្លាំងជ្រុលជាមកទៅហើយនោះទៅមើលម្ដងទៀតទៅរបស់នេះឆែកម្ដងមួយកេះប្រាពីជូនណាយ៉ាងណាក៏ត្រូវឆែកដែរទំនិញ40កេះក្រុមពន្ធដារប្រាប់ថាគឺជារបស់លីងទាំងអស់ហ្នឹងជាទំនិញរបស់ក្រុមហ៊ុន KW មុនទាំងអស់ត្រូវឡើងកប៉ាល់នៅកន្លែងផ្សេងគិតបើកមើលម្ដងមួយកេះល្អទេមើលឯកសារពន្ធដារសិនទៅហងលៀងកែនេះត្រាមិនសូវច្បាស់ទេមកពីសាមទៀតដឹងអាឡូអូខេបានបងជិះទៅមកហើយអេរិចជាមួយដតបានជប់អ្វីមួយយ៉ាងពុជជើងទៅមើលទៅសើមើលបន្តិចសិនក្រុមពន្ធដារមិននៅបើមើលនាំតែពិបាកទេខាងនោះបញ្ញាប់ជើងឆាប់ទៅអូខេអាឡូគឺខ្ញុំលីអននឹងទៅហើយពួកគេរកមិនឃើញអ្វីទេអូខេយប់នេះធ្វើតាមផែនការចាស់ខ្ញុំយកទំនិញកេះនឹងមកហើយគ្មាននរណាឃើញទេពួកគេទៅបាត់អស់ហើយអើយមិនសមអញរវល់ពេញមួយថ្ងៃរកអីមិនឃើញទេសង្ឃឹមថ្ងៃនេះមិនមកដៃទៅទេមកដៃទៅទេល្អតើកុំឲ្យហត់ ទាំងអស់គ្នាស្ដាប់បានទទួលទិន្នន័យពីអាមេរិកអះអាងថាលីសិនមានការជួញដូរអាវុធជាមួយនឹងភេរវករសាន់ហ្វ្រាន់ស៊ីស្កូហើយក្នុងទូទំនិញដែលមកដល់ហុងកុងម្សិលមិញមាន10កេះជាអាវុធធុនធ្ងន់ចេស៊ីកាឆែកមើលក្រុមហ៊ុនហ្នឹងទៅ ចា សង្ឃឹមមិនមែនទូនឹងចុះមិនចែកដនម្លឹងទេ ទៅទំនិញនេះជារបស់ KW Moon ក្រុមហ៊ុន KW Moon នៅទីលានកុងតឺន័រឈិញអ៊ីទំនិញដែលទម្លាក់រសៀលថ្ងៃនេះទាំងអស់គ្នាឆាប់ត្រៀមខ្លួនពិនិត្យអាវុធទាំងនេះបែននាំដនជាមួយលីអូខាត់ខ្លួនកាពីតែនកប៉ាល់អ្នកផ្សេងទៅទីលានកុងតឺន័រឈិញអ៊ីជាមួយខ្ញុំ Yes sir ប្រាប់ឲ្យថាឲ្យឆែកមើលឲ្យច្បាស់សិនខ្ញុំធ្វើមិនដឹងលោកនេះរកឃើញហើយ រាប់មើលទាំងអស់មានប្រមាណកេះ Yes sir លោកនេះមិនសមក្រុមពន្ធដារបានពិនិត្យទំនិញដើមគឺ40កេះមិញនេះខ្ញុំរាប់ឃើញតែ39កេះទេ ហើយជាអាវុធ9កេះទិន្នន័យប្រាប់ថា10កេះបានន័យថាបាត់មួយកេះឆែកមើលម្ដងទៀត Yes sir លោកនេះម្នាក់នេះគឺជាម្ចាស់ទីលានកុងតឺន័រ ថាកែលោកជួយរកបញ្ជីឈ្មោះអ្នកធ្វើការនៅទីនេះទាំងអស់ឲ្យពួកយើងផងទៅ បាទ ជប់សិនថ្ងៃនេះមានមនុស្សសុំច្បាប់ទេ សុំច្បាប់គ្មានទេតែព្រឹកមិញមានកម្មករម្នាក់មិនមក បាត់ខ្លួនមែនទេ ជប់មិញគេចូលវេនអ្នកផ្សេងគឺមកជំនួសហើយក៏ប្រាប់ថាមិនឃើញខ្ញុំទេរូបប៉ុន្តែទេមកចូលធ្វើការមិនដឹងថាយ៉ាងម៉េចទេ ទូកទំនិញក៏គ្មានស្លាកស្នាមគោះអ្នកណាបាត់ជាជនសង្ស័យមានប្រវត្តិគេទេ កម្មករម្នាក់នេះឈ្មោះមីងទើបចូលមកមិនបានប្រហែលទេប្រវត្តិទៅរូបគេនៅអอฟហ្វិសខ្ញុំចាំខ្ញុំចូលមកមើលចុះ តាមទិន្នន័យទីលានកុងតឺន័រសៅថុងសន្តិសុខដែលបាត់ខ្លួនឈ្មោះថាច័ន្ទតឺមីងជនជាតិចិនអាយុ32ឆ្នាំប្រើ Super Computer ឆែកឃើញថាឈ្មោះពិតគឺតៃខ្វាំងមីង
យើងសង្ស័យថាគេជាមនុស្សរបស់អង្គការជំនាញទិញលក់ទិន្នន័យឈ្មោះថាស្ដេចស្ទាំង ស្ដេចស្ទាំង ស្ដេចស្ទាំងជាអង្គការទិញលក់ទិន្នន័យនៅអាស៊ីអាគ្នេយ៍ទោះជាគ្មានសាសនាឬតំណែងនៅខាងនយោបាយក៏ដោយតែធ្វើគ្រប់យ៉ាងដើម្បីលុយ15ឆ្នាំមុនសុកក៏បាត់ខ្លួនដោយគ្មានស្លាកស្នាមទើបបង្ហាញខ្លួនប្រហែលឆ្នាំនេះក្រសួងការពារជាតិអាមេរិកសង្ស័យថាធ្វើសកម្មភាពពួកភេរវករនៅអាស៊ីអាគ្នេយ៍មានពួកគេនៅកណ្ដាលក្នុងការដឹកជញ្ជូនអាវុធតែគ្មានភស្តុតាងបញ្ជាក់អង្គការសម្ងាត់នេះមកដល់ពេលនេះក៏គ្មាននរណាដឹងថាមានសមាជិកប្រមាណអ្នកហើយមេខ្លោងជានរណាយើងមិនបានទប់ស្កាត់អាវុធទាំងអស់នេះវាបានចូលមកដល់ហុងកុងតាមរយៈស្ដេចស្ទាំងអាចទៅរួចថាយកមកលក់ឲ្យក្រុមអ្នកលេងឬអាចនាំមកដើម្បីបង្កភេរវកម្មដើម្បីសុវត្ថិភាពយើងត្រូវឆាប់រកអាវុធនេះឲ្យឆាប់ឃើញថាមពលដកឆាប់ចេញទៅការចាប់ខ្លួនតាមចាប់តែខ្វាំងមិញឲ្យបាន Yes sir ឲ្យលឿនណាពងទៅចាញ់ផង ឆាប់ឡើង ឆាប់ឡើង លឿន ទៅបាក់សេកធំហៅអិនត្រីមានកណ្ដុំនៅក្នុងទ្រុង ទទួលបានពលរដ្ឋឲ្យតម្រុយពិតជាមិនខុសទេមុខសញ្ញានៅខាងក្នុងពិតមែន ផលចាត់ការនៅស្ងៀមកុំកម្រាក់នៅស្ងៀមនៅស្ងៀម នៅសៀមកុំប្រឡាក់ អញចង់រត់ទៅណាទៀត មិនពាក់ព័ន្ធនឹងខ្ញុំទេខ្ញុំមិនដឹងអ្វីទេ មិនដឹងហ៎ ខ្ញុំមិនដឹងពិតមែន ប្រាម៉ូ ខ្ញុំមិនដឹងទេ អញលក់អាវុធឲ្យអ្នកណា ដឹងត្រឹមថាចង្វាយខ្ញុំតាក់ទងជាមួយនឹងកសិករកូរ៉េ ចង្វាយអញជាអ្នកណាប្រាម៉ូ 維護這場景，給到主實情，容下了平靜，若無人接應，背負這罪疚，總得裝點高興，等你的告密可算清。沉澱如痕跡，心裏淌美味，藏着似無聲，但察覺有事情。我就看着你一心演的好戲，情節極迷離，愈多也混亂是非，投下謊或真沒，笑總有灰燼，對叛徒